ដែលមិត្តភ័ក្ដិនៅក្នុង Facebook ទាំងអស់គ្នាអឺថ្ងៃនេះពិតជាអរគុណមែនទែនចំពោះអ្នកដែលបានចូលរួមថត MV របស់ខ្ញុំកាលពីព្រឹកមិញហើយអរគុណជាពិសេសទៅដល់Chat Time បាទ Chat Time សាខាស្ថមុខដែលបានផ្ដល់ជាទីតាំងសម្រាប់ការថតក៏ដូចជាបានសហការឧបត្ថម្ភ sponsor នៅ Facebook Chat Time អូ Chat Time មានទីជាច្រើនកៅអរគុណខ្លាំងមែនទែនចំពោះការចូលរួមពីអ្នកទាំងអស់គ្នាក៏ដូចជាបានសហការដើម្បីឲ្យ MV របស់ខ្ញុំទទួលបានជោគជ័យហើយ complex បាទ MV របស់ខ្ញុំនឹងមាននោះគឺវានឹងចេញនៅក្នុង website official របស់ខ្ញុំគឺ www.paypaydi.com ដែលនឹងនិយាយទៅគឺវាចេញ trailer ឆាប់ឆាប់ហើយនឹងចេញជា official MV តែម្ដងនោះនៅថ្ងៃទី1ខែ8ឆ្នាំ2014និយាយទៅគឺឆាប់ឆាប់នេះឯងហើយ complex យប់នេះនឹងមានបើបង្ហាញជូននៅតារា Facebook ថ្មីមួយទៀតហើយអូយដឹងផុសមកពីណាទេនិយាយទៅញាក់ញក់សន្លប់តែម្ដងអូខេកុំភ្លេចបើចង់ដឹងថាតារា Facebook ថ្មីមួយរូបនេះគឺជាអ្នកណានោះកុំភ្លេចយប់នេះខ្ញុំនឹងផុសវីដេអូឃ្លីបនោះនៅក្នុង website ផ្ទាល់ខ្លួនរបស់ខ្ញុំគឺ www.w ម្ដងឯងមែនចាស់ច្រឡំភ្លេចហូបម្ដងទៀត www.paypaydi.com អូខេហើយបើសិនជាអ្នកទាំងអស់គ្នាមានបំណងចង់ advertise នៅក្នុង website របស់ខ្ញុំនោះក៏អាចតទៅតាមលេខទូរស័ព្ទ0982214555ឬក៏អាចតទៅកាន់ contact@paypaydi.com បាទ complex ណាជាចុងក្រោយចង់និយាយថាស្រឡាញ់មិត្តភ័ក្ដិទាំងអស់គ្នាហើយ complex ណាយប់នេះគឺចូលទៅកាន់ website របស់ខ្ញុំទាំងអស់គ្នាឬក៏ចាំខ្ញុំ share ចូលទៅក្នុង page ឲ្យអ្នកទាំងអស់គ្នាមើលក៏បានដែរដើម្បីជាភាពងាយស្រួលអូខេស្រឡាញ់មិត្តភ័ក្ដិទាំងអស់គ្នា